ញញោមនេះតើអូបងបានដើកបងនេះបានដើក2បងបានដើក2នេះដើកស្រែដើកស្ទឹងជាក្រៃញញោមហើយនឹងបានខ្ចងខ្ចៅនេះ10គីឡូនេះញញោម10គីឡូអឺបានខ្ចងខ្ចៅ10គីឡូអានេះអាអាយសំបជាថាញាតញោមកត់រាវខ្ចងខ្ចៅនៅក្នុងទឹកស្ទឹងជាក្រែងហ្នឹងគឺកត់មិនរាវទៅដោះឡែងទេកត់រាវយកទៅធ្វើមហូបទៅលក់ទៅដូរអញ្ចឹងណាយោទីអូជិះក្បាលជិះពីខំឡានចាក់វាជិះក្បាលក្បាលខំចាក់វាខ្មែរទៅយូរមិនគេហៅសោះដល់ផ្លែក៏មិនដល់ស្ងៀមហ៎ក៏មិនគញប់គេណាចាំទឹមជៀវស្រុកទៅស្រុកទីខ្ញុំដែរគេហៅកាន់ចុងមួយហើយគេហៅហាយគេថាគេជិះធំគេដើរជាយទៀនតសាទៀតតាំងសាលាចោទៀនតសាកត់សាលារៀនអូហើយជាយកងនេះនៅក្នុងទឹកត្រាស់លោកព្រោះតប្រាលោកវត្តផ្លែងចាក់ក៏វាចាញ់ដែរហើយស្ទឹងជាក្រែងញញញោមវានឹងហូតហែងអស់ទឹកនៅពេលរយៈពេលប្រហែលជាមួយខែពីហ្នឹងឯងព្រោះមួយខែពីហ្នឹងអស់ទឹកហើយអញ្ចឹងទេខ្យងខ្លាំងគេចូលទៅកាមេរ៉ាអូហើយស្អីក៏ងាប់ដែរព្រោះអណ្ដើកឯនៅក្នុងទឹកគឺវាត្រូវការទឹកដើម្បីរស់រៀនមានជីវិតហើយមនុស្សយើងក៏ត្រូវការទឹកដើម្បីរស់ព្រោះឲ្យដល់ពេលអញ្ចឹងទេញាតញោមមានសភាជ្រះថ្លាណាក្នុងនោះមានឧបាសកផេងផុនឧបាសកផេងផុនឧបាសិកាវ៉ានតោយឧបាសិកាវ៉ានតោយពីតុកតុនកាលីហ្វ័រញ៉ាអាមេរិកញោមមានសភាជ្រះថ្លា100ដុល្លារព្រោះអរគុណញោមហើយទី3បងស្រីសុំមិនបញ្ចេញឈ្មោះបងស្រីសុំមិនបញ្ចេញឈ្មោះរស់នៅទីក្រុងប្លុំហ្វីលទីក្រុងប្លុំហ្វីលខារ៉ូរ៉ាដូខារ៉ូខូឡូរ៉ាដូខូឡូរ៉ាដូស្តេតសហរដ្ឋអាមេរិកពលយោមានសភាជាខ្លាកសាងផ្ទះខ្មែរជួយខ្មែរចំនួន 2,000 ដុល្លារ 2,000 ដុល្លារអញ្ចឹងខ្មែរបានទទួលហើយ 2,000 ដុល្លារនេះគឺសម្រាប់កសាងផ្ទះខ្មែរជួយខ្មែរចំនួន2ផ្ទះទី1ផ្ទះបងប្រុសអាត្មាភាពលួនសុវត្ថិគឺលោកលួនវិញនៅភូមិភ្នៀតទី2ផ្ទះអ្នកស្រីវិននៅភូមិតរៀមជាគ្រួសារក្រីក្ររងគ្រោះផ្សេងចឹងទៅច្រើនពោអរគុណបងស្រីណាសំមិនបញ្ចេញឈ្មោះព្រមទាំងគ្រួសារនឹងបុតរស់នៅColorado State សហរដ្ឋអាមេរិកព្រំហ្វីលទីក្រុងណាឬក៏ភូមិហើយបួនឧបាសកឡាឈុកឧបាសកឡាឈុកឧបាសិកាញនសាអែមឧបាសិកាញនសាអែមនឹងកូនចៅឡុងបិចកលីហ្វ័រញ៉ាអាមេរិកចូលប៉ុនកៅអី10ចំនួន40ដុល្លារកសាងផ្ទះខ្មែរជួយខ្មែរ100ដុល្លារកសាងសាលាឆោទៀនលើតពូចណានៅវត្តស្លែងយើងអូនេះអើយស្រះទឹកយើងអត់រេញទេហើយដើកកូនដើកស្ទឹងជាក្រែងណាញោមក៏រាវបានព្រោះរាវចាប់ដើកបានទៀតណាអញ្ចឹងពេញដើកបាន2ហើយខ្ចងចៅបាន10គីឡូអញ្ចឹងឲ្យយកតលែងឡូវហើយញោមឧបាសកផេងផុនឧបាសិកាវ៉ានតោយធ្វើបុណ្យប្រលែងសัตว์ព្រោះ
ណែនអានេះកាន់ដាក់អីនេះមើលដាក់ស្រែអានេះមិនទាន់អស់ធំទេអីអានេះខែកូនដាក់ទេអីកូនកូនណាអស់សាំងប្រព័ន្ធភ្លើងសូឡាបើនិយាយទៅថាសត្វតបុនទាំងអស់នេះបុនរមមកនៅសក្តិសក់បុនរមមកនៅប្រយោជន៍បុនរមមកនៅសេរីសួស្តីញាតិញោមប្រុសស្រីដូច្នេះមានតកាធ្វើបុននេះឯងទៅបានសក់ការធ្វើបុនមានច្រើនយ៉ាងញោមមើលគឺបុនដោះលែងសត្វណាបុនដោះលែងសត្វក៏បុនបុនដោះលែងសត្វក៏បុនហើយបុនដាំដើមឈើញោមឃើញដើមឈើដើមឈើហូបផ្លែដើមឈើមលុបនេះបាត់លើកដេញឆ្កែអូអឺឡាយមិនអីទៅរួចតែឡាយវារួចតែចូលជាងឡើងឲ្យរួចទេតើតែនេះទៅឡាយចូលស្ទឹកទេក៏ខ្លួនញោមឃើញចាក់ទេចាក់ទេគេខ្លួនឯងក៏ឡាយរួចដូចតែគ្នាឥឡូវដាក់ខាងនេះខ្លះដាក់ណែនេះខ្លះដាក់ដាក់មួយដាក់ដាក់ខ្លួនយើងដាក់ឲ្យដូចខ្លួនខាងនេះខ្លះមួយតែឡើងជ្រុងទៅវិញចាក់ទៅទៅអត់ប៉ុណ្ណេះទៅបានទេហេយកខ្ញុំចៃមកខ្ញុំចៃមកលេងកណៃខ្លះលេងដាក់ដាក់ទៅហេដាក់ទៅកំទឿនអាទឹកជីសុំផងណាមកឈោខាងនេះនេះក្បត់មកលេងកណៃខ្លះលេងខ្លះលេងកណោះខ្លះលេងកណៃពាកកដាលលេងកណោះពាកកដាលតាណេណេសោធัวជូនពោជ័យឲ្យដើកមានសិទ្ធិសេរីមានសុខស្ដីណាហើយអរគុណញាតិញោមប្រុសស្រីដែលបានចូលបុណ្យថ្ងៃនេះស្មាបានចាត់ចែងផ្សាយឈ្មោះអេវ៉ាន់ខ្វាំងវិជ្ជាយោទីយមៀងកលេអបារាចិត្តបាឡង្កេសីទេតថាវិបោខរេអភិសេកាបពតធាមੰងបមោតទេសនាថាតាំងសមੰងកលៀងសុខភាតាំងសហតិតាំងសុខណោសមហតតោមសុខតិយៈភេណាងកាយកម្មੰងវាចាកម្មੰងបតិយៈភេណាងបតិយៈភេណាងមโนកម្មੰងបតិយៈភេណាបតិយៈភេណានិកាត្រានិលភឿនតាភេបតិយៈភេនៃអនុមោទនីបុណ្យសាធុបានម្ចាស់ទានប្រធានបុណ្យតាអស់ហើយនេនណាតាឥឡូវយើងដើរទៅមើលប្រពន្ធរូបហើយទៅទៅទៅយើងដើរទៅមើលកបសាលាខាងឯយើងវិញហ៎ហើយញាតិញោមឃើញហើយបានដំឈើជាមនុស្សណាដើមពោហើយក្នុងនោះយើងបានកសាងប្រពន្ធរូបហើយសុំ3ឆ្នាំផងណាប្រពន្ធរូបក្រំគ្រងត្រាស់ដឹងញាតិញោមក្រំដើមពោណាមានរូបប្រអិនមានរូបប្រព្រំបងនេះសតបុនខ្មែរជួយខ្មែរហើយញាតិញោមនេះប្រអិនតំណាងនៅក្រុមវិហិតព័ត9មេតាករណាមូលតាពេថាបងអានេះព្រះអង្គទ្រង់ត្រាស់ដឹងគឺទ្រង់ត្រាស់ដឹងក្រោមដើមពោញាតិញោមទ្រង់ត្រាស់ដឹងក្រោមដើមពោហើយទ្រង់ត្រាស់ដឹងក្រោមដើមពោណាហើយចឹងដើមពោគឺជាដើមដែលប្រពុតត្រង់បានត្រាស់ដឹងញាតិញោមនេះប្រអិនពេលព្រះអង្គត្រាស់ដឹងក៏មានប្រអិនប្រព្រំហ្នឹងយាមផ្លូវចឹងអរគុណញោមមកបាសក់សេងស្រំស្រេងណានឹងឧបាសិកាតាំងទុយទៀង
អូបាសក់ផ្សេងស្រុនព្រៃបាសកាតាំងស៊ីគៀងពី New Market Ontario ប្រទេសកាណាដាញាតិញោមមានរកឡាយឈូកអូបាសក់ឡាយឈូកពីបាសកាញនសអែមនិងកូនចៅពីឡុងបេកកលីហ្វ័រញ៉ាអាមេរិកបាសកាច័ន្ទថននិងកូនចៅសង្កាត់អូរស័យ4ក្រុងភ្នំពេញបាសកាអុកសុផលសង្កាត់អូរស័យក្រុងភ្នំពេញបងហើយអ្នកស្រីខ្វីជាងលៀនក៏ខ្វីជាងលៀននិងកូនចៅអាឡម៉ង់ NOW បាសកាខៀមប៉ែនខេតថបារ៉ូអង់តារីយ៉ូកាណាដាបាសកាវូននិងកូនចៅខេតថបារ៉ូអង់តារីយ៉ូកាណាដាបាសកាយ៉ាអូននិងកូនចៅខេតថបារ៉ូអង់តារីយ៉ូកាណាដាបាសកាអេងទៀវនិងកូនចៅខេតថបារ៉ូអង់តារីយ៉ូកាណាដាបាសកាតាំងឡាននិងកូនចៅណាពីប៉ារីសប្រទេសបារាំងបាសកាសេងផឹងបាសកជាឈៀងនិងកូនចៅប្រទេសកាណាដាបាសកាឈៀនសេងThank you.